សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយបាទនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបដោះលេខកូដទូរស័ព្ទ Tecno Spark 30C បងប្អូនណាបាទហ្នឹងហើយអញ្ចឹងទូរស័ព្ទនេះវាបានជាប់កូដដៃហើយបាទហ្នឹងហើយម្ចាស់គាត់ភ្លេចលេខកូដបាទដូរចុះដូរឡើងក៏ភ្លេចលេខកូដបាត់បាទហើយគាត់ក៏យកមកឲ្យខ្ញុំជួយដោះស្រាយឲ្យអញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនយើងដែលជាfan របស់ទូរស័ព្ទ Tecno បាទបានឃើញវីដេអូនេះហើយបាទកុំភ្លេចជួយចុច like បាទនិងចុច share បាទចៃដន្យអីគេលថ្ងៃណាមួយយើងភ្លេចលេខកូដបាទយើងនឹងអាចដោះស្រាយបានដោយខ្លួនឯងចាប់ផ្ដើមដំបូងបងប្អូនត្រូវចុចបិទទូរស័ព្ទយើងសិនមកបិទវាឲ្យរលត់មកបងប្អូនណាបាទកុំ restart ហ្នឹងហើយយើងចុចបិទឲ្យវារលត់ហ្មងបាទបន្ទាប់ពីបានបិទរលត់ត្រឹមត្រូវហើយបងប្អូនយើងត្រូវចុចនៅលើកន្លែងប៊ូតុង power មួយហើយនឹងប៊ូតុងដំឡើងសំឡេងបាទបងប្អូនយើងត្រូវប្រើប៊ូតុង2ហ្នឹងបាទដោយចាប់ផ្ដើមដំបូងបងប្អូនត្រូវសង្កត់កន្លែងប៊ូតុងដំឡើងសំឡេងនេះមុនបាទបន្តមកទៀតសង្កត់ប៊ូតុង power ឲ្យជាប់បាទហ្នឹងហើយយើងសង្កត់ប៊ូតុង2ហ្នឹងឲ្យជាប់មកបាទបងប្អូនសង្កត់រហូតដល់ចេញលូតអក្សរតិចណៅយ៉ាងមកបងប្អូនដកដៃកន្លែង power ចេញមុនបាទហើយខាងលើនេះយើងសង្កត់វាជាប់កុំដកហ្នឹងហើយតោះតែចេញអញ្ចឹងចាំដកដៃចេញបន្តមកទៀតបងប្អូនយើងខ្លះប្រហែលជានៅមិនទាន់ដឹងទេថាត្រូវចុចអីខ្លះបាទអញ្ចឹងនៅចំកន្លែងនេះបងប្អូនយើងត្រូវសង្កត់កន្លែងប៊ូតុង power ឲ្យជាប់ហើយចុចប៊ូតុងដំឡើងសំឡេងមកពឹបមកហ្នឹងហើយយើងចុច power មុនហើយចុចឲ្យខាងលើមកពឹបមកហ្នឹងហើយតែប៉ុណ្ណឹងងាយស្រួលទាំងអីបាទបន្តមកទៀតបងប្អូនបាទយើងចុចប៊ូតុងបន្ថយសំឡេងម្ដងបាទយើងរាប់ចុះមកក្រោមមកយើងរាប់ចុះមកក្រោម4កាំមកបាទនៅចំពាក្យមួយនេះបាទរួចហើយបងប្អូនចុចប៊ូតុង power មកពឹបមកហ្នឹងហើយចេញអញ្ចឹងហើយចុចប៊ូតុងបន្ថយសំឡេងមកពឹបទៀតមកហើយចុចប៊ូតុង power មកពឹបទៀតអូខេហើយចំកន្លែងនេះបងប្អូនត្រូវរងចាំបន្តិចបាទឥឡូវវាកំពុងតែធ្វើការformat ហើយរាល់ឯកសារនិងទិន្នន័យទាំងអស់រួមទាំងកម្មវិធីដែលយើងបានដំឡើងនៅលើអេក្រង់បាទវានឹងត្រូវបាត់បាទហើយទូរស័ព្ទបងប្អូនអាចនឹងជាប់ Google account ផងដែរហ្នឹងហើយឥឡូវវាចេញអញ្ចឹងមកបងប្អូនចុចប៊ូតុង power មកពឹបទៀតមកបាទហើយទូរស័ព្ទយើងវានឹងរលត់បាទបន្តិចទៀតវានឹងចេញមកវិញដោយខ្លួនឯងបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលទើបចូលមកថ្មីបាទកុំភ្លេចជួយចុច like បាទចុច share បាទនិង subscribe ម្នាក់មួយផងបងប្អូនណាបាទដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំដែលខ្ញុំតែងតែរកដំណោះស្រាយជូនបងប្អូនអរគ្នាបញ្ហាតាក់ទងទៅនឹងការដោះលេខកូដទូរស័ព្ទបាទរួមទាំងការដោះ Google account និងកម្មវិធីផ្សេងៗទៀតឬមួយចូលទៅ follow Facebook page ក៏បានដែរដែលមានឈ្មោះថា BR Official ហ្នឹងហើយមានវីដេអូដូច YouTube ចឹងដែរឥឡូវយើងចាំមកមើលទាំងអស់គ្នាថាទូរស័ព្ទហ្នឹងមានជាប់ Google account អត់ឲ្យបងប្អូនទាយមើលថាមានជាប់អត់បាទសម្រាប់ខ្ញុំថាជាប់ 100% ហ្មងហ្នឹងហើយនិយាយទៅទូរស័ព្ទឥឡូវហ៊ានតែឈូសលេខកូដហ្នឹងគឺថា 99.9% បាទគឺដឹងតែជាប់ Google account ហ្នឹងហើយនៅចំកន្លែងហ្នឹងបងប្អូនត្រូវរងចាំបន្តិចបាទប្រហែលជាប្រើពេលយ៉ាងយូរបន្តិចសម្រាប់ទូរស័ព្ទ Tecno ឥឡូវនៅចំកន្លែងរងចាំយូរហ្នឹងខ្ញុំសូមធ្វើការដាក់ speed ឲ្យរៀងលឿនបន្តិចបាទដើម្បីឆាប់ដល់គោលដៅដែលយើងត្រូវតាមដានបន្តបាទបើសិនជាបដ ாய் ឲ្យវាដើរតាមដំណើរវាហ្នឹងវារៀងយូរអញ្ចឹងណាបងប្អូនហ្នឹងហើយដល់ពេលបងប្អូនធ្វើខ្លួនឯងវារៀងចាំយូរបន្តិចបាទអញ្ចឹងកន្លែងហ្នឹងមិនបាច់ឆ្ងល់ទេបងប្អូនបាទយើងរងចាំរៀងយូរបន្តិចកន្លែងហ្នឹងតោះឥឡូវវាបានចេញមកវិញហើយបាទឥឡូវយើងធ្វើការដូរទៅជាភាសាអង់គ្លេសបាទសម្រាប់ងាយស្រួលក្នុងការដោះ Google account បាទទូរស័ព្ទហ្នឹងមានជាប់ Google account ហើយបងប្អូនបាទឃើញមានរូបកូនសោនៅជាប់លើក្បែរកាមេរ៉ានៅអត់បងប្អូននៅខាងលើមានរូបកូនសោទូចមួយហ្នឹងហើយតើឥឡូវយើងជ្រើសរើសយកភាសាអង់គ្លេសមកបាទដើម្បីងាយស្រួលក្នុងការដោះ Google account បើសិនជាទូរស័ព្ទបងប្អូនអត់មាន Google account ទេបងប្អូនគ្រាន់តែធ្វើការដោះលេខកូដគ្រាន់តែចូលមកដល់កន្លែងហ្នឹងបងប្អូនចេះតែចុច next វាទៅបាទចូលមកដល់កម្មវិធីប្រើបានវិញហើយបាទតែសម្រាប់ទូរស័ព្ទនេះវាមានជាប់ Google account ហើយបងប្អូនបាទឥឡូវចាំមើលតិចទៀតបាទខ្ញុំនឹងធ្វើការ next ទៅបងប្អូននឹងឃើញហើយថាមានជាប់ Google account ហ្នឹងមិនបាច់បាទមិនដែលគេហៅថា Google account ហ្នឹងតែឥឡូវខ្ញុំធ្វើការ next បាទកន្លែងនេះខ្ញុំយកប្រទេសកម្ពុជាយើងបាទហើយយើងចុច next ទៀតបាទបន្តមកទៀតបាទមកដល់កន្លែងនេះយើងធ្វើការបញ្ចូលលេខកូដ Wi-Fi យើងដាក់លេខកូដរួចហើយយើងចុច connect មកហើយរងចាំបន្តិចដើម្បីឲ្យ Wi-Fi យើងលោតឡើងមកសិនបាទឥឡូវវាលោតឡើងមកហើយយើងចុចលើពាក្យ next នៅខាងក្រោមនេះទៀតមកបាទហើយយើងដាក់គ្រីសនៅចំកន្លែងនេះមួយចុច next ទៀតអូខេឥឡូវមកដល់ដំណាក់កាលនេះបងប្អូននឹងដឹងហើយថា Google account ហ្នឹងរបៀបណា
ហ្នឹងហើយបងប្អូនរងចាំបន្តិចនៅចំកន្លែងហ្នឹងមកដល់កន្លែងនេះយើងចុចលើពាក្យ Don't copy បាទនៅខាងនេះហើយយើងរងចាំបន្តិចទៀតបាទអានេះវាទាមទាររកលេខកូដដោះសោយើងដែលយើងភ្លេចហ្នឹងណាបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចាំលេខកូដហ្នឹងវិញបងប្អូនគ្រាន់តែគូសលេខកូដហ្នឹងទៅហើយយើងចុច next រហូតទៅបាទវានឹងចូលមកដល់កម្មវិធីវិញហើយបាទតែឥឡូវលេខកូដហ្នឹងយើងអត់ចាំទេបាទដល់ពេលយើងអត់ចាំអញ្ចឹងគឺមានតែវិធីមួយទេគឺយើងដោះ Google account បាទអញ្ចឹងយើងត្រូវចុចនៅលើអក្សរទូចពណ៌ខៀវនេះមកជួរនេះមកហ្នឹងហើយយើងចុចកន្លែងហ្នឹងហើយយើងត្រូវរងចាំបន្តិចបាទនេះកន្លែងនេះហើយដែលគេហៅថាទូរស័ព្ទជាប់ Google account បងប្អូនបាទគឺវាទាមទាររក Gmail បាទគឺជា Gmail ដែលយើងបង្កើតដាក់នៅក្នុង Play Store សម្រាប់ download កម្មវិធីហ្នឹងណាបងប្អូនបាទបើសិនជាបងប្អូនស្គាល់បងប្អូនវាយ Gmail យើងចូលមកហើយយើងចុច next ទៅបាទគឺវាបានវិញហើយបាទតែយើងមិនស្គាល់បាទអញ្ចឹងលេខកូដក៏យើងអត់ស្គាល់ Gmail ក៏យើងអត់ស្គាល់បាទធ្វើអីកើតបាទអញ្ចឹងគឺមានតែវិធីមួយទេគឺយើងថយមកក្រោយវិញហ្នឹងហើយយើងថយរហូតតទៅដល់កន្លែងយើងដូរភាសាវិញមកហ្នឹងហើយឥឡូវមកដល់ចំកន្លែងនេះបងប្អូនត្រូវមានទូរស័ព្ទមួយគ្រឿងទៀតបាទដើម្បីធ្វើការ share hotspot ចូលមកក្នុងទូរស័ព្ទជាប់ Google account ហ្នឹងណាបងប្អូនព្រោះអីទូរស័ព្ទនេះបាទពិបាកដោះ Google account បន្តិចបាទអត់ដូចទូរស័ព្ទ Vivo និង Oppo ទេបងប្អូនបាទហ្នឹងហើយឥឡូវយើងជ្រើសរើសយកភាសាដូចមិញដែរបងប្អូនបាទយើងជ្រើសរើសយកភាសាអង់គ្លេសធម្មតាមិញបាទហើយយើងចុច next បាទកន្លែងនេះយើងយកកម្ពុជាដូចមិញដែរបាទហើយយើងចុច next ហើយយើងរងចាំបន្តិចបាទបន្តមកទៀតបងប្អូនត្រូវចុចនៅលើQR code កន្លែង Wi-Fi យើងហ្នឹងបាទចុចកន្លែង QR code ហ្នឹងមកបាទហើយបងប្អូនចុចលើ QR code ខាងក្រោមនេះមួយទៀតបាទហើយចុច Quick Share បាទហើយបងប្អូនចុចលើពាក្យ Continue បាទហើយចុចនៅលើត្រេ3គ្រាប់នៅខាងលើនេះបាទចុចកន្លែងហ្នឹងមកហ្នឹងហើយចុចយកខាងលើគេ Setting បាទហើយបងប្អូននឹងឃើញមានអក្សរតូចៗនៅខាងក្រោមនេះពណ៌ខៀវចុចកន្លែងហ្នឹងមកបាទរងចាំបន្តិចបាទហើយបងប្អូនចុចនៅលើត្រេ3គ្រាប់នៅខាងលើហ្នឹងមកហើយចុចយកពាក្យលើគេហ្នឹងមកអត់ទៅទេបងប្អូនបាទយើងចុចកន្លែងហ្នឹងអត់បានទេអញ្ចឹងយើងចុចនៅលើអក្សរពណ៌ខៀវនេះម្ដងទៀតហ្នឹងហើយយើងចុចនៅលើ3គ្រាប់ហ្នឹងម្ដងទៀតហើយយើងយកទី2ម្ដងបាទយកទី2ហ្នឹងហើយរងចាំបន្តិចបងប្អូនបាទមកដល់ចំកន្លែងនេះបងប្អូននឹងឃើញមានអក្សរទូចពណ៌ខៀវនៅចំកន្លែងនេះបងប្អូននេះនៅចំកន្លែងនេះបាទចុចកន្លែងហ្នឹងមកបាទហើយចុច play YouTube នេះមកហ្នឹងហើយចុចទាំងចំកន្លែងនេះមកនេះអក្សរ YouTube ហ្នឹងបាទហើយវានាំយើងចូលមកកាន់ YouTube បាទចុចលើពាក្យ allow បាទហើយយើងចាប់ទាញវីដេអូនេះចូលមកក្រោមមកបាទអូវាចូលមកចេះមកហ្នឹងហើយបងប្អូនចុចនៅកន្លែងរូប profile លើនេះមកចុចនៅលើពាក្យ setting បាទហើយចុចនៅចំកន្លែងពាក្យ history នេះមកនេះបាទហើយបងប្អូនចុចយកខាងក្រោមគេមកបាទឥឡូវវានាំយើងចូលមកកាន់ Google Chrome បាទហើយចុចលើក្រោមនេះមកបាទចុច not send អូខេមកដល់ចំកន្លែងនេះបងប្អូនដាក់ដៃយើងចំកន្លែងនេះហើយសរសេរអក្សរថា VN Room បាទបងប្អូនមើលអក្សរនៅលើអេក្រង់ហ្នឹងទៅហ្នឹងហើយចុចព្រួយខាងក្រោមនេះបាទចូល website នេះមកនេះ website លើគេហ្នឹងបាទហើយបងប្អូនចុចនៅលើពាក្យ open កន្លែង setting នេះបងប្អូនបាទកន្លែងរូបកងចក្រហ្នឹងហើយសញ្ញាកងចក្រ setting ហ្នឹងហើយកន្លែងហ្នឹងបងប្អូនចុចកន្លែងហ្នឹងមកបាទឥឡូវបងប្អូនអូសឡើងទៅលើហ្នឹងហើយនេះឥឡូវយើងចូលមើល my phone យើងចង់ដឹងថា my phone យើងហ្នឹង version ប៉ុន្មាននេះបងប្អូនបាទ version 14 cop series re ហ្មងបងប្អូនអើយបាទ version ចុងក្រោយអស់ហើយហ្នឹងហើយបាទឥឡូវយើងដឹងពី version ហើយបាទយើងចុចថយមកក្រោយវិញបាទហើយចូលពាក្យមួយនេះមកនេះបងប្អូននេះពាក្យហ្នឹងបាទហើយបងប្អូនចុចយកកន្លែងនេះបាទអូសឡើងទៅលើហ្នឹងហើយចូលកន្លែងនេះមកបាទចុចបើកកន្លែងនេះឲ្យចេញខៀវមក
bà chơi lực bia lẩu chơi lực bia cô ít ok bà tại nắng bà hái dương chập đàm thôi mà rồi vĩnh năng ngày dương thôi mà rồi một ổn bà thôi tiết bà thôi tiết bông ổn bà dương thôi tiết thôi khang crom ní bà thôi tiết máu năng ngày chơi thôi tam năng máu bông ổn thôi tiết bông ổn năng ngày thôi tiết bông ổn bà thôi tiết năng ngày chơi trong lại này mùi máu hai chơi thôi tiết thôi tiết thôi mùi tiết thôi mùi tiết mà đó lại nắng bông ổn thử chơi bắt vài pha dương chào sánh bà dương chơi lại thôn tâm hàm này máu ok lấy vài dưỡng dương bắt chào bà đấy hai dương chơi thôi mà khởi tiết bà thôi tiết máu ấy thôi từ nào tiếc lại nó cao thầm là ấy bà tó mà tiết bông bồn bà dương thử chạ sim tranh sắn bông bồn bà sim là được non tu sạp dương nắng á dương chạ gì tranh sắn bà sân trên sim nâng miền lối bông bồn rất là trời chạ về tranh sim miền lối cái đói on lối cái đói bông bồn thử để độ về tranh hai bông bồn trời miền tu sạp mùi kêu tiết mà ấy có bàn đá và iPhone có đói Oppo có đói Samsung có đói Vivo có đói ai tại miền lối bông bồn trời thưa ca xe hotspot châu một nón tu sạp đại chuột Google là khao nâng nâng ngày bông bồn mơ từng ọc nía bà lấy dương chọi nách bà dương chọi nịch tiết dương chọi skip hai mà đọc lại wifi ní bông bồn dương chụp sẵn bà dương tiền tu sạp dương mà kêu tiết máu nhóm men tại tu sạp iPhone bà lỡ nhóm thưa ca xe hotspot cho một nông tu sạp này bà bông bồn cho một căn iPhone một bồn máu nâng ấy hai bông bồn bà hotspot máu bà dưỡng thư ta wifi bị ắt ca bông bồn nâng ấy dẫn dưỡng thưa ca xe hotspot trên pi tu sạp iPhone điện tử bà tu sạp bông bồn tu sạp ấy của bán ai tại miền lối dưỡng thưa ca xe hotspot trên máu nâng ấy lỡ ní bông bồn bà lỡ dưỡng đã lấy code hotspot dưỡng chỗ năng ngày mùi pi bay buôn pram và mùi bay ok bà hai dương chơi lực việc connect bà hai dương rồi chạm tích đâm bay ở việc connect sẵn ok rồi lại bông bồn bà dẫn dương chơi nơi lửa phía nịch nơi khang khom này máu bò từ chạy đấy bà mà đó trong lại này bông bồn dương từ stop sẵn bà có mà sẵn năng ấy lấy dương nghiệp mà mưa tu sạp iPhone dương vĩnh nói dương thưa ca bắt hotspot đăng trình bà dựng bật vĩnh nhá có bà dựng bật vĩnh ok bà lấy dương nghiệp một mưa là tu sạp dương vinh anh ấy dương tụng mà đóng bà bông bón chơi lực việc nịch này máu bà âu lần lừa mà chạy đỡ bà chơi lại này mùi máu bà chơi là po kêu 50 tiết chơi lực việc skip cái này nó chụp sẵn toàn chơi tới nào thế năng ấy cái này nó dương tiền tu sạp iPhone dương một vĩnh bàn đầm bay thưa cả bằng hotspot vĩnh năng ấy chơi bằng hotspot máu bà pi dương bao rồi hái dương thời ruộng chăm tích đầm bay oi hotspot về lụt sẵn dương chăm tích sẵn tới chăm oi về lụt nhà wifi một sẵn á ê dù mấy máy unload chẳng bà hai chị unload tế bông bồn bà về unload chẳng ta lỡ dương chặt ca về tiền tới bà về unload tới có hơi tới sẽ chặt vía bà về unload thơm mấy năng này bà to mà tiết dương thời chơi nên lừa bay crop sang nhà po tụi chơi này máu nè năng này chơi lại năng máu hai chơi trong lại này 10 tiết bà tranh chẳng một hói bông bồn chập đam này về thả open my settings bà hai bên nòm dưỡng cho một căn setting hai khi nhỏ bông bồn bà lấy dương tiên nhà tu sạp này từ một tháng bà hai bông bồn bà dừng âu lần từ lứa bà bông bồn châu từ non bịa ní bông bồn bà dừng châu từ non châu bịa ní app mình là chưa ní bông bồn bà hai châu nơi lừa bịa app lấy nơi lừa ký bà hai bông bồn âu rồi bịa tha Android setup bà cho cái lại ní bà hỏi chơi nơi lừa bịa force stop bà cho ok là ngày hai thôi mà còi vĩnh bông bón trôi từ rượu bia Google Play Service mình mà đón này là trong lại ní bà chạy lại nâng máu chạy for stop chạy ok chạy được bia disable bà chạy lại này 10 tiết
nâng này hai dương thôi mà còi vinh máu bà thôi tiết nâng này thôi tiết thôi mùi tiết bà mà đọc lại này bông bồn chơi lượt việc skip bà này bà chơi lại nâng máu pi này dương kri giờ khang phế bà to mất dương chơi lượt việc này là khang crom chơi pro lại này mùi tiết mất chỉ cần sạch nâng này hai dương được chăm tích lại nó vì hiện trường tích bàn trên mà nổi bà chẳng xâm rạp tu sạp tích nâu bà tích nâu spark sam sập xí bà cái biệp đo Google kháo cứ vì hiện xăm nhằm tích bóng bóng á bà np để bóng bóng mới bà sân chia bóng bóng mới mình toàn thế bà bóng bóng ai với cả stop video mơ mà đòn mùi dần tơ bóng bóng á bà vì hiện xăm nhằm là nhẹ nhàng tích á rồi mùi bóng bóng mình vô tròn trong cho nội ná bóng bóng mơ mình toàn ấy nắng bóng bóng ai comment ở khang trong video này bàn bà dương đó rồi hai tại ô pi lơ máu toàn bàn tê bà chẳng bóng bóng trời vừa cả chúc về một đòn tiết bà rồi môi có reset về một đòn tiết tới rồi lại